រាជរដ្ឋាភិបាលបិទខេត្តជាប់ព្រំដែនថៃក្រោយរកឃើញមានអ្នកឆ្លងមេរោគ COVID-19 បំលែងថ្មីឈ្មោះថា Delta ក្នុងសហគមន៍រាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី28ខែកក្កដាឆ្នាំ2021បានចេញសេចក្តីសម្រេចបន្ទាន់មួយដោយបិទខេត្តជាប់ព្រំដែនថៃទាំងអស់មិនឲ្យធ្វើដំណើរឆ្លងកាត់នោះឡើយការសម្រេចបែបនេះបន្ទាប់ពីមានការរកឃើញអ្នកឆ្លងមេរោគ COVID-19 បំលែងថ្មីឈ្មោះថា Delta នៅក្នុងខេត្តមួយចំនួននេះបើយោងតាមសេចក្តីសម្រេចដែលបណ្ដាញព័ត៌មាន TMM ទទួលបានយប់ថ្ងៃទី28ខែកក្កដាឆ្នាំ2021យោងតាមសេចក្តីសម្រេចនេះរាជរដ្ឋាភិបាលបានសម្រេចបិទគប់ភូមិសាស្ត្រខេត្តកោះកុងពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទាយមានជ័យឧដុង្គមានជ័យព្រះវិហារនិងខេត្តសៀមរាបក្នុងសេចក្តីសម្រេចបានបញ្ជាក់ថាការសម្រេចបែបនេះដើម្បីទប់ស្កាត់ការឆ្លងរាលដាលក្នុងសហគមន៍នៃមេរោគ COVID-19 បំលែងថ្មីឈ្មោះថា Deltaការបិទនេះមានរយៈពេល14ថ្ងៃដោយគិតចាប់ពីម៉ោង 23:45 នាទីថ្ងៃទី29ខែកក្កដាឆ្នាំ2021រហូតដល់ថ្ងៃទី12ខែសីហាឆ្នាំ2021